ខេតប្រសិយនុនឹងខេតមួយចំនួនទៀតរបស់កម្ពុជាត្រូវបានកំណត់ថាជាទីតាំងនៃការបង្ខាំងមនុស្សប្រព្រឹត្តប្រាស់ក្នុងការងារដែលជាញឹកញាប់តាក់តងនឹងប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតដែលដាក់គោលដៅលើជនបរទេសរស់នៅខាងក្រៅប្រទេសកម្ពុជានេះជាការរុះរើរបស់សង្គមស៊ីវិលមួយចំនួនដែលបានចងក្រងសកម្មភាពបំពេញសិទ្ធិមនុស្សនេះដោយផ្អែកលើសេក្រេតារីការមួយចំនួនពីប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនិងគណៈនីតិបញ្ញាសង្គមរបស់ជនរងគ្រោះ បតាមគណៈស្រីថ្លែងការរួមរបស់សង្គមស៊ីវិលចុះថ្ងៃទី10ខែមិថុនាឆ្នាំ2022ការរាយការតាមប្រព័ន្ធផ្សព្វផ្សាយនឹងគណៈនីរបស់ជិុនរងគ្រោះបង្ហាញថាការរំលោភបំពានទាំងនេះពាក់ព័ន្ធនឹងជនបរទេសដែលត្រូវបានចាប់ជំរិតលួចជួញដូរឬត្រូវបានបោកបញ្ឆោតឲ្យទទួលបានការងារនៅក្នុងប្រទេសកម្ពុជាគណៈស្រីថ្លែងការរួមបញ្ជាក់ថាយើងខ្ញុំស្នើសុំឲ្យអាជ្ញាធរកម្ពុជាបំពេញការទទួលខុសត្រូវរបស់ខ្លួនដើម្បីស៊ើបអង្កេតឲ្យបានពេញលេញ នៅការរំលឹកអំពីនៅក្នុងប្រទេសរបស់ខ្លួនព្រមទាំងល្បបំបត្តិរលទីតាំងទាំងអស់ដែលជាប់តាក់តោងនឹងលបែងសីសងខុសច្បាប់និងប្រតិបត្តិការបោកបញ្ឆោតក៏ដូចជាការបញ្ខំឲ្យធ្វើពលកម្មតិសភាពឬការធ្វើទ ਿਰ នកម្មក្រមសង្គមស៊ីវិលសង្កត់ធ្ងន់ថាការបន្តឲ្យកាត់មានឡើងនៃប្រតិបត្តិការទាំងនេះគឺជាសោកនេតកម្មមួយហើយក៏ជាការសោកស្ដាយមួយយ៉ាងខ្លាំង បែបប្រទេសកម្ពុជាកំពុងត្រូវបានប្រើប្រាស់ជាមូលដ្ឋានសម្រាប់ភាពអមនុស្សធម៌បែបនេះលោកអមសំអាតនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do ដែលចូលរួមក្នុងសេចក្តីថ្លែងការណ៍រួមនេះប្រាប់ VOA នៅថ្ងៃសុក្រថាសកម្មភាពឆោតបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងការបញ្ចេញព័ត៌មានคล้ายៗពាក់ព័ន្ធនឹងឱកាសការងារនៅកម្ពុជាជាពិសេសនៅក្នុងបនលបែងស៊ីសងឬកាស៊ីណូ ឬទីតាំងព្រឹត្តិកម្មផ្សេងទៀតបានលេចឡើងនៅក្នុងបប្រតិបត្តិនៃការឆ្លងរាលដាលជំងឺ Covid-19 ហើយជន់បង្កភៀចចរានមិនមែនជាពរដ្ឋខ្មែរឡើយមន្ត្រីសិទ្ធិមនុស្សរូបនេះបន្តថាជន់រងគ្រោះដែលភៀចចរានជាជនបរទេសផងនោះត្រូវបានគេដាក់ឲ្យធ្វើការនៅតាមទីតាំងខុសច្បាប់ដូចជាអគារកាស៊ីណូឬក៏អគារព្រឹត្តិកម្មផ្សេងទៀតហើយទីតាំងខុសច្បាប់ទាំងនោះក៏ត្រូវបានប្រាប្រាសសម្រាប់ការចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិត និងមានការជួញដូរកេងប្រវញ្ចលើកម្លាំងពលកម្មក៏ដូចជាការធ្វើទរណកម្មផងដែរបើតាមលោកអំសំអាតអាជ្ញាធរចិនបានបង្ហាញចេតនាសហការប្រតិបត្តិការជាមួយអាជ្ញាធរកម្ពុជាដើម្បីបង្រ្កាបបទល្មើសខាងលើដោយប្រើប្រាស់កម្លាំងរបស់ខ្លួនប៉ុន្តែกิจសហការនោះមិនអាចធ្វើទៅបានបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបដិសេធការពន្យល់ថាកម្ពុជាត្រូវការការពារអធិបតេយ្យរបស់ខ្លួនលោកថ្លែងថា អញ្ញាធိုလ်ចិនគេចង់មកអនុវត្តនៅលើទឹកដីកម្ពុជាប៉ុន្តែសម្ដេចបានបញ្ជាក់អំពីអត្តពលតិភាពរបស់កម្ពុជាដែលមិនអាចធ្វើទៅបានចឹងគឺបានប្រតិកិច្ចសហប្រតិបត្តិការគឺអញ្ញាធိုလ်កម្ពុជាជាអ្នកបង្ក្រាបឲ្យតែកិច្ចសហការជាមួយនឹងប្រទេសចិននៅជាដើមនឹងអាណឹងគឺយើងឃើញថាអញ្ញាធိုလ်កម្ពុជាមានការបង្កើលើកិច្ចសហប្រតិបត្តិការក្នុងការបង្ក្រាបអំពើទុបស្កាត លោកមន្តថែមថាណាក៏ជេឃើញបញ្ហានេះគឺកើតមានឡើងនៅលើទឹកដីកម្ពុជាមួយចំនួនរួចទៅហើយអានឹងដែលទីមទីឲ្យរដ្ឋាភិបាលមានឆន្ទៈក្នុងការលុបបំបាត់និងការទប់ស្កាត់កុំឲ្យកើតមានឡើងនៅលើទឹកដីរបស់ប្រទេសកម្ពុជាយើងនឹងហើយយើងឃើញថាជនក្នុងគ្រូគឺច្រើន អរក៏បានតែជាប្រទេសថៃមួយគេថាគេបានជួយសង្គ្រោះពលរដ្ឋគេជាង100នាក់ទៅហើយហើយនៅບັນดาប្រទេសមួយចំនួនដែលគេចេញការពលមានទៅដល់ពលរដ្ឋគេមានការប្រងប្រចាំផងយោងតាមសេចក្តីថ្លែងការណ៍រួមរបស់ក្រុមអង្គការសង្គមស៊ីវិលនៅពេលដែលមកដល់ប្រទេសកម្ពុជាជនរងគ្រោះត្រូវបានខុំឃ្លួនក្នុងប៉រិវេណអគីធំធំនិងត្រូវបង្ខំឲ្យធ្វើការដែលការងារទាំងនោះជារឿយរឿយជាប់ទៀងទងនិង ប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតហើយអ្នកដែលបានរត់គេចខ្លួនបានរាយការថាពួកគេប្រឈមមុខការកំរឹបកំហែងទាំងផ្លូវកាយនិងផ្លូវចិត្តនៅអំពើហង្សាដែលប្រព្រឹត្តដោយអ្នកចាប់បង្ខំពួកគេក្រមអង្គការសង្គមស៊ីវិលបានយងទៅតាមរបាយការណ៍មួយចំនួនដែលបានបញ្ហាញថាភៀចចារនៅក្នុងតំបន់អាកាតទាំងនោះគឺស្ថិតនៅក្នុងខេត្តប្រសេនុប៉ុន្តែក៏មានការរំលោភបំពានស្រដៀងគ្នានេះដែលត្រូវបានគារីការថាបានកើតឡើងនៅទីក្រុងភ្នំពេញ ខេតពូសាត់ក៏កងនៅខេតផ្សេងទៀតប្រទេសជាច្រើនបានប្រតិកម្មទៅនឹងការពុតដ៏គ្រោះធណៈមួយនេះរួមមានឥណ្ឌូនេស៊ីដែលចេញការព្រមានមួយឆ្លើយតបទៅនឹងស្ថានភាពនេះកាលពីខែមករាឆ្នាំ2021ចំណែកវៀតណាមនិងថៃក៏បានចេញការព្រមានស្រដៀងគ្នានេះកាលពីអំឡុងឆ្នាំ2021គណៈស្ថានទូតប៉ាគីស្ថានបានសង្គ្រោះបរដ្ឋខ្លួនចំនួន4នាក់កាលពីខែមករាឆ្នាំ2022ប្រទេសចិនក៏បានចេញការព្រមានជាច្រើនដងដែរ ទៅនឹងព្រឹត្តិការណ៍ឆោបបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងសកម្មភាពអុក្រឹតផ្សេងទៀតនេះបតាមក្រុមអង្គការសង្គមស៊ីវិល WUA មិនអាចសូមការអធិប្បាយពីអ្នកនាងពៀអក្សរសនការដ្ឋាននគរបាលជាតិលោកឆៃកំខឿនបានទេនៅថ្ងៃសុក្រនេះចំណែកលោកលេខតិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអជនត្រ័យនៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងបដិសេធផ្តល់ការអធិប្បាយដោយថាជាប់រវល់ ដោយឡែកអ្នកណនពាកក្រសួងមហាផ្ទៃលោកខ িউ សុភ័ក្រប្រាប់ VA នៅថ្ងៃសុក្រថាលោកមិនតวนបានឃើញសក្តីខ្លាញ់ការបស់សង្គមស៊ីវិលទេនឹងថាទង្វើបំពេញស្តការងារជាសមត្ថកិច្ចរបស់ក្រសួងកាងារដែលជាអ្នកទទួលបន្ទុកដោះស្រាយមហាផ្ទៃគ្រប់គ្រងវិធានីឆាតកោគ្រប់ខណ្ឌនឹងសំសងសរុបរបស់សាធារណៈនេះការប៉ះប្រាស់កម្លាំងពលកពលខអពលកម្មមិនដែរគាត់មិនជឿក្រសួងកាងារគាត់រដ្ឋលេខាធិការនឹងជាអ្នកណនពាកក្រសួងកាងារលោកហេងសួរ មានទនឆ្លៃតបជំនួយរបស់សម្ពាធสหរដ្ឋអាមេរិកដែលបានផ្សាយតាមប្រព័ន្ធដំណឹង WhatsApp នៅថ្ងៃសុក្រនេះគួរបញ្ជាក់ថាកាលពីថ្ងៃទី9ខែមីនាអភិបាលខេត្តប្រសัยអនុលោកគួចចម្រើនបានថ្លែងក្នុងពិធីមួយថាអញ្ញាធិពកព័ន្ធបានដាក់ចេញវិធានការមួយចំនួនក្នុងការអនុវត្តដោះស្រាយបញ្ហាប្រឈមទាំងនោះដែលរួមមានការគ្រប់គ្រងអាជីវកម្មការគ្រប់គ្រងការស្នាក់នៅរបស់ជនបរទេសនិងការត្រួតពិនិត្យតាមទីតាំងកាស៊ីណូនៅតាមដំបន់តូចតាច និងតាមដងផ្លូវជាដើមដើម្បីទប់ស្កាត់បទល្មើសនានារួមមានការរត់ពួនមនុស្សការជួញដូរកម្លាំងពលកម្មជាដើមលោកក៏ស្នើឲ្យមានចម្ណាត់ការរหัสពីស្ថាប័នតុលាការផងដែររាយការណ៍ពីប្រិធានីភ្នំពេញខ្ញុំហូលរះសម័យ VOA